ទោះចំងល់កំឡោះសង្ហាម្នាក់នេះអាចជាម្ចាស់បេះដូងលៀនសូម៉ាម្ចាស់ពៀនប៊ីដបេះរដូវកាលទី2ចាំបន្ទាប់ពីខ្លាយជាម្ចាស់ពៀនកម្មវិធីប៊ីដបេះរដូវកាលទី2រួចមកហើយនោះតារាងចម្រៀងចំនួនថ្មីរបស់ផលិតកម្មរស្មីហងមាសលៀនសូម៉ាហាក់កាន់តែទទួលបានការចាប់អារម្មណ៍និងគាំទ្រខ្លាំងពីមហាជនក៏ព្រោះទេពកសលនឹងការខិតខំប្រឹងប្រែងរបស់នាងលើវិថីមួយនេះម្យ៉ាងវិញទៀតអ្នកគាំទ្រក៏កំពុងទន្ទឹងរង់ចាំការបោះជំហានក្នុងដំណើរជីវិតថ្មីព្រមទាំងរងចាំស្ដាប់បទចម្រៀងរបស់កញ្ញាលីនសូម៉ានៅក្នុងផលិតកម្មរស្មីហងមាសថែមទៀតផងងាកមកកាន់រឿងរ៉ាវឯកជនវិញថ្មីថ្មីនេះមហាជនបានចាប់អារម្មណ៍នឹងវីដេអូក្រោយឆាកមួយដែលត្រូវបានគេយកទៅបង្ហោះក្នុងបណ្ដាញសង្គម TikTok ក្នុងថ្ងៃប្រកួតវគ្គផ្ដាច់ព្រ័ត្ររបស់កញ្ញាលីនសូម៉ាជាមួយនឹងបុរសសង្ហាម្នាក់ដែលហាក់មើលទៅដូចជាគូស្នេហ៍នឹងគ្នាក្នុងនោះអ្នកគាំទ្រមិនត្រឹមមានការសង្ស័យពីសកម្មភាពរបស់កញ្ញាលីនសូម៉ាបង្ហាញភាពស្និទ្ធស្នាលនឹងបុរសរូបសង្ហានោះតែម្យ៉ាងទេតែគេបានចាប់អារម្មណ៍ caption នៅលើវីដេអូនោះដោយម្ចាស់គណនីបានសរសេរថាជូនពរឲ្យជោគជ័យទាំងគូនិងអមនៅ sticker រូបបេះដូងទៀតផងចំណុចនេះដែរគឺកាន់តែធ្វើឲ្យមហាជនយល់ឃើញថាបរិសង្ហារូបនោះពិតជាគូស្នេហ៍ម្ចាស់ពៀនប៊ីដបេះរដូវកាលទី2លីនសមាពិតមែនតែការពិតយ៉ាងណានោះមានតែរងចាំសម័យខ្លួនចេញមុខបញ្ជាក់ដោយផ្ទាល់ប៉ុណ្ណោះចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចាសសូមអរគុណសូមជម្រាបលា